កាលមុនយើងដឹងថាគេងធ្វើម៉េចមួយថ្ងៃឲ្យគ្រប់8ម៉ោងគឺល្អសម្រាប់សុខភាពប៉ុន្តែឥឡូវគេបន្ថែមមួយទៀតគឺគេងឲ្យបានទៀងទាត់ហើយការស្រាវជ្រាវកន្លងមកនេះច្រើនចេញមកបដៅបដៅថ្មីថ្មីនេះបង្ហាញថាការគេងឲ្យបានទៀងទាត់ជាប្រចាំថ្ងៃហ្នឹងចង់សំខាន់ជាងអា8ម៉ោងហ្នឹងទៀតព្រោះថាកាលណាដែលយើងគេងទៀងទាត់ងើបចូលគេងម៉ោងហ្នឹងងើបម៉ោងហ្នឹងជាប្រចាំវាធ្វើឲ្យអា circadian rhythm យើងវាត្រឹមត្រូវអញ្ចឹងយើងអាចគេងនៅក្នុង deep sleep អាគេងស្កប់បានល្អដល់ពេលយើងគេងស្កប់បានល្អយើងមានកម្លាំងយើងមានថាមពលហើយនេះគឺជាលទ្ធផលដែលគេស្រាវជ្រាវទៅលើអ្នកដែលការគេងរបស់មនុស្សយើងអញ្ចឹងណាអ្នកដែលខាងក្រោមអ្នកដែលគេងអត់ទៀងទាត់អត់ដែរទៀងទាត់ម៉ោងទេអញ្ចឹងគឺគាត់មានបញ្ហាច្រើនខ្លាំងមែនតើតាក់តងគេហៅថា cardio metabolic អញ្ចឹងគឺតាក់ទងនឹងបេះដូងហើយសម្ពាធឈាមហើយនឹងតាក់ទងទៅនឹងដំណើរការនៃការបង្កើនធម្មបង្កើតធមពលរបស់រាងកាយយើងគាត់មានបញ្ហានឹងច្រើនហើយក៏ប៉ះពាល់ទៅដល់ដំណើរការរបស់រាងកាយយើងផ្សេងផ្សេងផងដែរមួយវិញទៀតគេមួយវិញទៀតការស្រាវជ្រាវនឹងក៏បាននិយាយដែរថាបើយើងគេងអត់ទៀងទាត់ទោះបីជាថ្ងៃសៅរ៍អាទិត្យក៏ដោយក៏មានផលប៉ះពាល់ដែរហើយវាប៉ះពាល់ខ្លាំងទៅដល់ឥទ្ធិពលដែលយើងខំរក្សាមកពីច័ន្ទដល់សុក្រឧទាហរណ៍ច័ន្ទដល់សុក្រយើងគេងមកហ្នឹងយើងងើបទៀងទាត់ដើម្បីទៅធ្វើការអញ្ចឹងទៅស្រាប់តែថ្ងៃសៅរ៍អាទិត្យយើងក្រគេងយើងក្រងើបអីចឹងណាអាហ្នឹងគឺអត់ល្អដូចគ្នាស្រាវជ្រាវ recommend ថាឲ្យយើងគេងឲ្យបានទៀងទាត់ពីច័ន្ទដល់អាទិត្យគេងស្មើណាងើបស្មើនឹងថ្ងៃសៅរ៍ថ្ងៃអាទិត្យក៏ត្រូវតែចឹងដែរព្រោះថារាងកាយយើងគឺអត់ស្គាល់សៅរ៍អាទិត្យដូចយើងទេអញ្ចឹងតែយើងថ្ងៃសៅរ៍អាទិត្យយើងគេងខុសម៉ោងពេលគឺវាធ្វើឲ្យប៉ះពាល់ទៅដល់ circadian rhythm របស់យើងប៉ះពាល់ដល់ចង្វាក់នៃការគេងរបស់យើងហើយក៏ប៉ះពាល់ទៅដល់សុខភាពយើងដែរសម្រាប់បងប្អូនចង់បានស្បែកស្អាតមានសុខភាពល្អខ្ញុំណែនាំ Skin Care Labo ដែលជា brand កូនខ្មែរផលិតនៅប្រទេស New Zealand នៅក្នុងរោងចក្រដែលមានស្តង់ដារនេះគឺខ្ញុំជាមួយអ្នកជំនាញផលិតលើ Skin Care ក្នុងការផលិតយើងនៅមន្ទីរពិសោធន៍ព្រោះយើងទៅពិសោធន៍ផ្ទាល់ផ្ទាល់ឲ្យខ្លួនឯង Skin Care មួយមួយគឺចំណាយពេលពី2ឆ្នាំកន្លះទៅ3ឆ្នាំទៅអាចផលិតចេញបានហើយកន្លែង storage ខ្ញុំដើរនេះមិនមែនតែមួយជួរហ្នឹងទេណាគឺ10ជួរបងប្អូនរោងចក្រធំមែនតើគេមានដុកទ័រសើស្បែកនៅប្រចាំគេមានអ្នកជំនាញខាងគីមីវិទ្យាហើយនិងអ្នកជំនាញខាងផលិត Skin Care មានម៉ាស៊ីនតេស្តជាច្រើនហើយរបស់យើងគឺធានាស្តង់ដារជូនតែម្ដងបងប្អូនប្រើប្រាស់ដោយទំនុកចិត្តមិនភ័យខ្លាចផលិតផលសុទ្ធអត់មានដាក់សារធាតុកាត់សារធាតុលាយស្តង់ដារអន្តរជាតិតែម្ដង។